ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU ពីបណ្ដាញទូរទស្សន៍ព័ត៌មានចា BTV ដែលនាងខ្ញុំអេលីសានៅមកជំរាបជូនទស្សនិកជនពាក់ព័ន្ធទៅនឹងរឿងរ៉ាវដែលតាក់ទងទៅនឹងសិល្បករសម្បកម្មនេះក៏ដូចជាព័ត៌មានកំសាន្តអន្តរជាតិពាក់ព័ន្ធទៅនឹងចម្រៀងដែលបានជាប់ចំណាត់ថ្នាក់នៅក្នុងតារាង Billboard របស់សហរដ្ឋអាមេរិកដែលទាំងអស់នេះមាននៅក្នុងកម្មវិធីព័ត៌មានកំសាន្តចាឬក៏ EUចាប់ប្រិមត្តរដ្ឋសនេកជនយើងផ្ដាមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះតែសនេកជនពាក់ព័ន្ធទៅនឹងការប្រកួតចាប្រឡងបវរកញ្ញាចក្រវាលចាឬក៏ Miss Universe 2020នៅក្នុងនោះគឺបេក្ខនារីចំនួន20រូបសិតសឹងតែពោពេញទៅដោយសមត្ថភាពនិងត្រៀមនៅក្នុងការប្រកួតប្រជែងវគ្គប្រកួតបឋមដែលធ្វើឡើងនៅស្ថានីយ៍ទូរទស្សន៍បាយ័នស្ទឹងមានជ័យនៅក្នុងកម្មវិធីនេះក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍បាយ័ននៅថ្ងៃប្រហ័សទី12ចាខែវិច្ឆិកាឆ្នាំ2020នេះចាប់ពីវេលាម៉ោង8យប់តទៅថ្ងៃនេះគឺក្រុមការងាររៀបចំកម្មវិធីប្រកួត Miss Universe Cambodia 2020រួមជាមួយបេក្ខភាពផ្លូវការទាំង20រូបធ្វើការប្រមូលផ្ដុំគ្នានៅស្ថានីយ៍ទូទៅបាយ័នបឹងស្នោដើម្បីបងពួកគាត់នឹងបញ្ចេញនៅទេពកោសល្យពិសេសដែលយើងហៅថា Talent Presentation គឺគាត់ធ្វើការបង្ហាញទៅតាមជំនាញរបស់គាត់រៀងៗខ្លួនមានដូចបេក្ខនារីខ្លះគាត់ច្រៀងបេក្ខនារីខ្លះគាត់សម្ដែងបេក្ខនារីខ្លះគាត់បង្ហាញល្បាំប្រពៃណីនិងខ្លះទៀតគាត់បង្ហាញជាល្បាំសំទោសជាក្បាច់គុនខ្មែរបាទបេក្ខនារីទាំង20រូបដែលសម្ដែងទេពកោសល្យពិសេសនៅថ្ងៃនេះយើងសិលេចយកតែ best 10ទេបាននេះថា10រូបដែលសម្ដែងល្អជាងគេធ្វើការចាក់ផ្សាយនៅថ្ងៃប្រកួតបឋមគឺថ្ងៃទី12ខែវិច្ឆិកាហើយយើងនឹងប្រកួតពាន best talent តែបេក្ខនារី1រូបនៅថ្ងៃប្រកួតអាចប្រាត។បាទកម្មវិធីនៅថ្ងៃទី12នេះគឺមានការបង្ហាញនៅឈុតតំណាងជាតិដែលជាការប្រមូលផ្ដុំនៅអ្នកឆ្នៃម៉ូដទាំងជើងចាស់ដែលធ្លាប់ល្បីពីមុនក៏ដូចជាវ័យក្មេងបានប្រមូលផ្ដុំគ្នាដើម្បីរចនាម៉ូដជូនដល់បេក្ខនារីផ្លូវការទាំង20រូបហើយមួយទៀតគឺការបង្ហាញនៅឈុតរោគរាត្រីស្មោសហើយនិងការបង្ហាញពិសេសពីហាងរតនៈខេមបូឌាយើងមានការបង្ហាញប្រមាណវគ្គដែរបងការបង្ហាញមាន3វគ្គវគ្គទី1ឈុតតំណាងជាតិទី2រូបរាត្រីស្មោសនិងទី3ឈុតសម្លៀកបំពាក់ហែលទឹកCambodia
យើងសង្កេតឃើញថារៀងរាល់ឆ្នាំនៅពេលដែលមានបែកកភិបតំណាងឲ្យប្រទេសកម្ពុជាទៅប្រកួតនៅលើឆាកអន្តរជាតិគឺប្រទេសកម្ពុជាយើងគឺអត់សូវមានបែកខេនារីឬក៏បែកជនរើសយក talent ដើម្បីទៅប្រកួតទេច្រើនតែរំលងកម្មវិធីនឹងគឺមានភាគតិចមែនតើដោយសារភាគច្រើនបែកកភិបរបស់យើងគាត់អត់មានគ្រឹះចេញពីជាតារាសំទោសជាអ្នកល្បាមឬក៏ជាអ្នកដែលមានជំនាញទៅលើអីមួយពិតប្រាកដក្រៅតែពីជាតារាបង្ហាញម៉ូដអញ្ចឹងហើយបានកម្មវិធី Miss Universe Cambodia ឆ្នាំ2020គឺបញ្ចូលកម្មវិធី Talent Presentation នេះឡើងគឺដើម្បីជាការចាប់ផ្ដើមឲ្យបេក្ខភាពទាំងអស់បើន័យថាមុននឹងគាត់ចូលរួមប្រកួតកម្មវិធីអីមួយគាត់ត្រូវតែមានការត្រៀមខ្លួនភ្ជាប់ជាមួយនឹងទេពកោសល្យពិសេសតោះខ្លួនទោះជាច្រៀងក៏ដោយរាំក៏ដោយសម្ដែងក៏ដោយអ្វីដែលជាទេពកោសល្យពិសេសគឺគាត់អាចមានឱកាសនឹងបង្ហាញព្រោះវាក៏ជាឱកាសបង្ហាញនៅអត្តសញ្ញាណរបស់ខ្មែរយើងទៅលើឆាកអន្តរជាតិដូចគ្នាអញ្ចឹងហើយបានយើងនឹងចាប់ផ្ដើមពីឆ្នាំនេះតទៅបាទចា៎ពីយើងក៏មកមានជាពិសេសឯកណាំផ្ញើពួកគាត់រងចាំទស្សនានៅកម្មវិធីរបស់យើងនៅថ្ងៃទី12បាទជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ BTV ក៏ដូចជាស្ថានីយ៍ទូរទស្សន៍បាយ័នហើយសូមតាមផ្ញើទៅបងប្អូនក៏ដូចជា fan និងអ្នកគ្រប់ត្រដល់បេក្ខភាពផ្លូវការរបស់យើងទាំង20រូបសូមតាមដានការផ្សាយនៅថ្ងៃទី12ខែវិច្ឆិកាចាប់ពីម៉ោង8យប់តទៅសួស្តីទស្សនិកជនទាំងអស់គ្នានិងពុកម៉ែបងប្អូននាងខ្ញុំឈ្មោះវងសភាបេក្ខភាពលេខ3នៃការក្នុងការប្រកួតបវរកញ្ញាចក្រវាលឆ្នាំ2020នេះដែរសម្រាប់ថ្ងៃនេះដែរបេក្ខភាពគ្រប់រូបគឺចូលរួមក្នុងវគ្គប្រកួត Talent ដើម្បីជម្រុះយក10 Talent សម្រាប់សម្ដែងនៅថ្ងៃវគ្គជម្រុះបឋមបងសម្រាប់នេះខ្ញុំផ្ទាល់ថ្ងៃនេះមានអារម្មណ៍ថារំភើបហើយសប្បាយដែលបានសម្ដែងនៅ talent របស់ខ្លួនឯងដែលខ្លួនឯងមានហើយជាពិសេសបានក្រងនៅសម្លៀកបំពាក់បុរាណនិងរួមរបាំបុរាណផងដែរបងនាងខ្ញុំជ្រើសយករបាំនារីជីជួបងចា៎ដើម្បីរៀបរាប់អំពីវប្បធម៌របស់យើងពីពួកអីនៅក្នុងបទចម្រៀងនេះក៏ប្រកបអត្ថន័យថាពួកយើងរក្សាគេរបស់ពួកយើងរក្សាគេមរតកហើយនឹងក៏សម្ដែងថាញាតិជិតឆ្ងាយរបស់ប្រទេសយើងក៏កោតសរសើរនៅប្រទេសយើងដែរបងចា៎ជាចុងក្រោយអ្នកខ្ញុំសូមអរគុណដល់ប៉ុស្តិ៍ស្ថានីយ៍ទូរទស្សន៍បាយ័នហើយកុំភ្លេចជួបគ្នាជាពិសេសជួបនឹងនាងខ្ញុំនៅថ្ងៃទី12នៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នដូចគ្នាស្ទឹងមានជ័យនៅក្នុងវគ្គជំនួយបឋមដែលលោកអ្នកអាចទស្សនាតាមកញ្ចក់ទូរទស្សន៍ក៏បានតាមការ live តាម Facebook Page ក៏បានដែរសូមអរគុណច្រើនចា៎នាងខ្ញុំឈ្មោះប៉ុសសកុនធេរ៉ាជាបេក្ខនារីផ្លាកលេខ20នាងខ្ញុំមានអារម្មណ៍សប្បាយចិត្តរីករាយដែលបានចូលប្រកួតក្នុង Thailand នេះមានអារម្មណ៍ផ្លែកព្រោះឃើញបងបងស្អាតស្អាតហើយផ្លែកផ្លែកច្រើនមានគ្រប់សាសគ្រប់ជាតិអញ្ចឹងហ៎បងអូខេវគ្គ show talent នេះអូន show talent ពីអ្វីដែរlip sync បងធ្វើតាប់តាមបទចម្រៀងអូចា៎ហើយក្នុងនឹងផងដែរចំពោះការធ្វើត្រាប់តាមបទចម្រៀងនេះសង្ឃឹមប្រមាណ%ដែរសង្ឃឹម 80% បងព្រោះហ្នឹងហើយអូខេ 80% ខាងជាប់ណាចាចាអូខេហើយចំពោះបងអូនផ្ទាល់យល់យ៉ាងណាដែរចំពោះការរៀបចំនៅពេលដែលមានការ show talent បែបនេះនៅ
ការប្រកួត Miss Universe មានភាពសប្បាយចិត្តហើយប្លែកបងអត់ដែរជួបពីមុនមកបងប្អូនតមកលើកទី1ចឹងហ៎បងអូខេចាហើយក្នុងនោះផងដែរមានពីពីពេចអីសម្រាប់ប្រាប់ផ្ញើដល់ពុកម៉ែបងប្អូនយើងឲ្យរងចាំទស្សនានៅការបង្ហាញខ្លួនរបស់យើងនៅថ្ងៃទី12សូមផ្ដល់ផ្ញើដល់ពុកម៉ែបងប្អូនកុំភ្លេចទស្សនារោងចាំពួកនេះខ្ញុំនៅក្នុងកម្មវិធីបព្វយន្តនៅស្ថានីយ៍ស្ថឹងវិជ័យខ្ញុំឈ្មោះអ្នករសាដែលរៀនដែលមានអាយុ19ឆ្នាំរៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រផ្នែកទំនាក់ទំនងអន្តរជាតិដែលជាបេក្ខនារីបេក្ខស្លាកលេខ2ចូលរួមប្រកួតប្រវត្តិកញ្ញាចក្រវាលប្រទេសកម្ពុជាឆ្នាំ2020យើងនេះចាចាអូយរស់រីកចាអរគុណបងនៅក្នុងថ្ងៃនេះផងដែរមានអារម្មណ៍យ៉ាងណាចំពោះការចូលរួមចាគឺថាថ្ងៃនេះគឺមានអារម្មណ៍ថាប្លែកខ្លាំងមែនទែនព្រោះអីកម្មវិធីនេះខ្ញុំឮថាឆ្នាំមុនៗគឺអត់ដែរមានទេអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាប្លែកហើយរំភើបខ្លាំងមែនទែនចង់ឲ្យឃើញអ្នកនរអគ្នាបានឃើញក្នុងពេលឆោតឆោតចាប់នេះចាបានវគ្គនេះគឺជាវគ្គបញ្ចេញទេពកោសល្យរៀងៗខ្លួនណាអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាប្លែកខ្លាំងមែនទែនបានឃើញបងបងបេក្ខនារីផ្សេងផ្សេងដែលគាត់តែងខ្លួនមកជាលក្ខណៈប្លែកប្លែកជាមួយនឹងទេពកោសល្យផ្ទាល់ខ្លួនរបស់ពួកគាត់ហើយខ្ញុំក៏មានជាទេពកោសល្យរបស់ខ្ញុំផ្ទាល់ដែរហើយគ្រូពិវឹកខ្ញុំគឺនៅចិត្តខ្ញុំនឹងឯងតែគាត់នៅថ្ងៃទី12អ្នកនរអគ្នានឹងបានឃើញចាសម្រាប់បងប្អូនយើងជាទេពកោសល្យអ្វីដែរបង្ហាញដល់ទស្សនិកជនចាសសម្រាប់ទេពកោសល្យរបស់នាងខ្ញុំគឺនាងខ្ញុំយកជាការរាំបាយ hip hop បាត់បរទេសចាសដោយសារខ្ញុំចូលចិត្តលក្ខណៈរាំបញ្ចេញនៅសកលភាពដល់រស់រវើករបស់នាងខ្ញុំជូនទៅបងប្អូនទស្សនិកជនទាំងអស់គ្នាក្នុងថ្ងៃនេះខ្ញុំសង្ឃឹមប្រហែលជាច្រើនភាគរយខ្លាំងមែនទែនពីព្រោះខ្ញុំវឹកហាត់បានច្រើនថ្ងៃដែរហើយខ្ញុំមានទំនុកចិត្តក្នុងខ្លួនឯងផ្ទាល់ថាខ្ញុំអាចធ្វើបានហើយខ្ញុំក៏មានជាគ្រូបង្រៀនហាត់ខ្ញុំផ្ទាល់ដែលគាត់ជាជំនឿទូស៊ីគាត់ជួយគ្រប់គ្រងខ្ញុំពីកាំងក្រោយមកតាំងពីដើមរហូតដល់ចប់ចាអញ្ចឹងចាខ្ញុំសង្ឃឹមច្រើនខ្លាំងមែនទែនចាចាគឺថាចាំជួបគ្នានៅលើកញ្ចក់ទូរទស្សន៍បាយ័នម៉ោង8យប់នៅថ្ងៃទី12យ៉ាងនេះគឺថាមានកម្មវិធីថ្មីថ្មីប្លែកប្លែកច្រើនខ្លាំងមែនទែនហើយខ្ញុំគិតថាបេក្ខនារីរបស់ពួកយើងគឺពួកគាត់មាននៅទេពកោសល្យថ្មីថ្មីក៏ដូចជាម៉ូដសម្លៀកបំពាក់ឆ្នាំម៉ូដថ្មីថ្មីហើយជាមួយនឹងសមត្ថភាពពួកគាត់ថ្មីថ្មីច្រើនខ្លាំងមែនទែនអញ្ចឹងគំរូតាមដានទស្សនាទាំងអស់គ្នាហើយជាពិសេសផងដែរឥឡូវនេះសូមថែរក្សាខ្លួនផងដែរជាមួយនឹងយើងត្រូវប្រឆាំងនឹង COVID-19 នេះទាំងអស់គ្នាចាអរគុណច្រើនចា